នេះបងប្អូនអឺកូនកដោបណាបើអ្នកមានកន្ទុអីគឺចិញ្ចឹមកដោបក៏ល្អម្យ៉ាងដែរនេះបាទនេះពូគាត់ពិសោធន៍អឺដាក់កន្ទុអស៊ីណាបាទ ឥឡូវមុន ស៊ីបងប្អូន អាយុ15ឆ្នាំមកឃ្លានទៅមកអស់15ថ្ងៃ នេះគឺគេដាក់តាមគាត់និយាយគេដាក់ពីវិទូបងប្អូនពីចាប់បាន15ថ្ងៃមកគឺដាក់អាហ្នឹងដាក់កន្ទួនឹងហើយយើងបាញ់ទឹកផ្សើមផ្សើមទៅគឺវាមកស៊ីយ៉ាងនេះមើលបងប្អូននេះដាក់ចិត្តមកនេះណាបាទហើយយើងអឺបើសិនយើងអឺវាមិនដូចស្មៅទេប៉ុន្តែអានេះយើងផ្សំណាគូផ្សំគ្នាបាទនេះបាទតាមគាត់អឺគាត់ដាក់មកគឺអញ្ចឹងនេះប៉ុន្តែបើសិនយើងធំឲ្យបានដាក់កន្ទួនឹងគឺវាអត់ស៊ីទេបាទយើងតន់ធ្វើធ្វើពិសោធន៍វាតាំងពីនៅទូចរយៈពេល15ថ្ងៃដាក់ឲ្យវាតិចតិចអញ្ចឹងទៅបាទតិចអញ្ចឹងទៅបាក់អឺតែបើមានលទ្ធភាពដាក់ចំណីកូនមន់តិចតិចមួយលេវាទៅហើយបាញ់ទឹកផ្សំគឺមកស៊ីបងប្អូននេះណាណែនមកនេះណាបាទជាមួយជាមួយថងនំមួយទៀតជាមួយខ្ញុំបាទនេះក៏ដាក់តាំងពីតូចដែរបងប្អូននេះបាទប៉ុន្តែយ៉ាងណាក៏មិនដូចអាស្មៅអ៊ីស្រាអែលនេះស្មៅអ៊ីស្រាអែលគឺអត់ចោលទេនេះអាហារូបត្ថម្ភណាហើយអាហារូបត្ថម្ភគឺដាក់ទៅគឺមកពេញមកនេះបងប្អូននេះបាទនេះឡើងណែនមកដល់ក៏មកទៅគឺមកពេញមកហើយនេះតិចតិចពេញហើយចាប់ដើមមកនេះបាទតិចតិចចិត្តចិត្តអានឹងមើលឃើញថាសបងវាជោងស៊ីនឹងមកបាទបាទដាក់យ៉ាងហើយយើងបាញ់ទឹកផ្សើមតិចតិចទៅបាទនេះការបទពិសោធន៍របស់គាត់ធ្វើជោគជ័យលើការចិញ្ចឹមករបស់គាត់បាទគាត់មានស្មៅសម្រាប់សម្រាប់ទុកឲ្យវារួចហើយប៉ុន្តែគាត់ថែមថែមលើនេះទៀតបាទនេះកន្ទួបងប្អូនកន្ទួយើងហ្នឹងកន្ទួកិនសៅហ្នឹងបាទដាក់មកបានតិចចឹងមកហើយ1គីឡូកន្ទួហ្នឹងមួយធុងដាក់1គីឡូកន្ទួហ្នឹងទៅបាទមួយថ្ងៃមកមកបាទនេះស៊ីពេញពេញហ្នឹងបាទតាមគាត់តាមសតរបស់គាត់នេះហើយណែប៉េះនេះបាទហើយស៊ីហ្នឹងមានកម្លាំងបងប្អូនកដោបអឺដូចយើងគោណាបើដាក់ស្មៅខ្ចីពេកវាអាចរាកអាចអីហ្នឹងណាបាទហើយកដោបដូចគ្នាដែរបងប្អូនហើយបើសិនដល់ស៊ីអានឹងខ្លះទៅវាអត់អីអត់អាចទេបាទហើយទៅមើលតាន់ដានទៅមើលខ្ញុំបាទបន្តទៀតបងប្អូននេះចិត្តឡងបងនេះមិនដាក់មិនសោះនេះឥឡូវចិត្តហើយនេះណែនមើលអត់ឃើញវាមកមកស៊ីលើហ្នឹងបាទមិនគាត់បាញ់ទឹកផ្សាមតិចតិចតិចហើយឥឡូវវាចាប់ដើមមកហូមស៊ីនេះពេញមកបាទហើយរញស្មៅគឺគាត់ដាក់មកជាហៀងបាទឲ្យស្មៅអស់ពេកទៅយើងដាក់នឹងបន្តិចទៅនេះបាទហើយមិនណែនមកមើលឃើញនេះវាមិនស៊ីយ៉ាងមកនេះអូនេះ ណែន ណែនពេះមើលឃើញខ្ញុំកូននេះមើលបាទមួយថ្ងៃដាក់តែម្ដងទេពួកហ្នឹងឯងក៏មិន ដាក់អស់ស៊ីរហូតជាងចូលស្មៅដាក់ អូបាទដាក់គាត់ ឲ្យតែមានមាននឹងខាង អត់តែមាននឹងថាវាក៏មកដាច់ណាបាទប៉ុន្តែឲ្យស៊ីនេះវាអាចបងប្អូនតាមប៉ុននិយាយមានមានអាចទេបាទកន្ទក់កន្ទក់យើងលាយចំណីមកតិចតិចទៅឆាប់ធំដែរដាក់ទៅឆាប់ធំអាលឿន អាហ្នឹងបើអារបបមុននោះអានោះដាក់ទៅពងយីមក បាទហើយបំពងពងឆ្លោះល្អមកណាលែរញ៉ានេះហ្នឹងស៊ីពងហើយមើលវេលាសម្យោណែន ពេលកាល បាទកាលពូជធ្ងន់គាត់គាត់យកទៅប្រហែលថ្ងៃ3ថ្ងៃគាត់យកសាច់លក់ទៅក្នុងគេត្រូវការសាច់ខ្លាំងដល់នេះមិនមែនថាពូជនោះបងនេះតាវ៉ាងកាទេប៉ុន្តែក៏ក៏ប្រហែលជាច្រើនបងដំណើរមើលគាត់ប្រមូលផលមកតែបានលទ្ធផលប៉ុណ្ណាដែរមិនដែលឃើញអឺច្រើនល្អរបស់គាត់ណាបាទគាត់ជោគជ័យជាមួយតាមជោគជ័យក៏ចាំទៅរបស់គាត់នេះបាទជោគជ័យហើយហ្នឹងហើយយ៉ាងបងមើលនេះនេះស៊ីសៀតចេញណាអាអ្នកនៅក្រៅតែតែបានចូលនេះ បានចូលទេ បើវាស៊ីនៅនៅឈ្មោលស៊ីយ៉ាងមុនណែនប៉ែ ឡា បាទ វិញដែរហើយ ហើយទឹមដោះឡាប់កាបងប្អូននេះឡាប់កានេះនេះមួយថ្ងៃពូបាន20 10ថ្ងៃទៀត20ថ្ងៃហើយ 20ថ្ងៃហើយ 20ថ្ងៃជាងនេះបាទពេល ឡាចេញហើយ ដោះចេញឡាបហើយហ្នឹងបាទនេះអូខ្លាំងនេះដាក់ទៅ ទេអាដុំអញ្ចឹងអត់ទៅស៊ីអញ្ចឹងអត់អី បាទឲ្យស៊ីអញ្ចឹងវាវាឆាប់ធំអូស៊ីខ្លាំងបងនេះដាក់នេះទៅ អោគ្នាដែរ ត្រង់យើងធ្វើតម្រូវបងប្អូនធ្វើតម្រូវដាក់ពងកន្លះគីឡូនំមមបងបាទកន្លះគីឡូឬក៏យ៉ាងច្រើនផុត8ខាំគាត់ធ្វើនេះ3ម៉ែត្រកន្លះអឺ1ម៉ែត្រកន្លះទៅតឹងបាទបាទធ្វើសម្រាប់ដាក់ការគាត់ដាក់ពូជពូជធ្ងន់តាមមុននោះ មុំបងហើយសាច់សាច់វាបានក៏ដាក់កន្លះគីឡូហ្នឹងបានសាច់វា8 10គីឡូដែរ8 10 9 10គីឡូដែរអញ្ចឹងមកល្មមឃើញមើលទៅដូចណែនមែនប៉ុន្តែល្មមវាអត់មានយើងសួរថែរក្សាវាណាបាទហ្នឹងហើយនេះធ្វើប៉ុណ្្នឹងស្អាតបងប្អូនហើយដាក់បាច់បាច់បាច់ដាក់ច្រើនដាក់ច្រើនវាមានបញ្ហាហើយបងប្អូនដាក់ច្រើនកាលណាវាខ្វះចំណីស៊ីមិនទាន់អញ្ចឹងវាអាចស៊ីគ្នាវាស៊ីអញ្ចឹងដែរបាទប៉ុន្តែបើធ្វើប៉ុណ្ណេះ3ម៉ែត្រកន្លះហើយនឹង1ម៉ែត្រកន្លះហ្នឹងគឺល្មមបងប្អូនសួរយើងទាំងបោះទាំងថែហើយដាក់កន្លះគីឡូពងពូជបានហើយយើងមិនដាក់ច្រើនទេបាទល្មមសួរថែហើយក៏បានសាច់ក៏ច្រើនដែរបាទហើយដាក់ពូជធ្ងន់ហ្នឹងត្រូវមកពូជធ្ងន់ហ្នឹងវាវាឈានដល់ទៅជិត20គីឡូដែរកន្លះគីឡូសាច់កន្លះគីឡូពងពូជបាទហើយនេះសាក្រោយក៏ដាក់ពូជធ្ងន់ទាំងអស់នេះដូចយ៉ាងណីនេះដាក់ភ្លាមណែនមកដែរភ្លាមឡើងស៊ីវឹកភ្លាមពេញ សគ្រប់តែវាស ប៉ុន្តែស៊ីណាក៏ទៅដោយអាពូជធ្ងន់ហ្នឹងបងបាទពូជធ្ងន់ដាក់ប៉ុណ្ណេះព្រូលេងមកនេះ លើកដើម បាទលើកដើមសឹងចង់ទាំនឹងបងមើលលើកដើមត្រង់នឹងតានេះវាអត់ដូចអាពូជនោះទេបាទរៀងជាងវើជាអាពូជធ្ងន់បាទបាបង្កាវាស៊ីយ៉ាងស្ទើនេះនេះស៊ីសាហាវបងនេះ ហើយមើលនេះវាស៊ីមិននៅក្នុងលុបទេណាបងប្អូននេះកន្លែងណាថ្ងៃគឺវាពុតនៅស៊ីកន្លែងនោះនេះ អាត្រង់លុបវា បាទអាមលុបអត់ស៊ីទេនេះបងប្អូនមើលកន្លែងលុបនេះក៏មាននេះទទេនេះអត់មាននេះទទេមកហើយវានៅកន្លែងថ្ងៃនេះកន្លែងថ្ងៃគឺកន្លែងថ្ងៃកន្លែងណាគឺវាស៊ីកន្លែងនោះប៉ុន្តែកន្លែងថ្ងៃតើយើងដាក់ផ្សើមចំណីយើងបងប្អូនបើមិនចឹងទេអាឆាប់សពូនតែឆាប់សពូនក៏វាលេងស៊ីដែរបាទហើយប៉ុណ្ណេះដាក់ភ្លាមអស់ភ្លាមនៅឡើងណែនដូចបងពូជធ្ងន់នឹងស៊ីចាំថាមុននឹងដាក់វាយើងត្រូវផ្សាំទឹកទៅផ្សាំទឹកតិចៗទៅវាអត់ងាយសពូនស្មៅណាបាទនេះនៅស៊ីណែនមកនេះមើលទៅនេះក៏ល្អរបស់គាត់ដែរ